បាទសួស្តីបាទបងប្អូនបាទជាទីគោរពរាប់អានដល់ទាំងអស់គ្នាបាទជាពិសេសបងប្អូនប្រិយមិត្តដែលធ្លាប់បានតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទហើយថ្ងៃនេះផងដែរបាទខ្ញុំមានឱសថបាទរុក្ខជាតិបាទមួយមុខថ្មីទៀតបាទដើម្បីធ្វើជាវីដេអូបាទចែកជូនបងប្អូនទាំងអស់គ្នាបាទនេះគេហៅថាបាទជីថ្ពាល់ត្រីបាទបងប្អូនទាំងអស់គ្នាបាទស្គាល់បាទច្បាស់ណាស់ហើយបាទដែលមានសម្បូរលក់នៅតាមផ្សារហើយជីនេះផងដែរបាទគេភាគច្រើនយកវាមកធ្វើជាបន្លែបាទដូចជាលបោយផ្ទាប់បាញ់ឆាវបាទនំបញ្ចុកបាទប៉ុន្តែជីនេះបាទវាមានប្រសិទ្ធភាពបាទទៅលើជំងឺមួយចំនួនបាទប្រហែលជាបងប្អូនមិនដឹងបាទថ្ងៃនេះបាទខ្ញុំចង់ប្រាប់បងប្អូនឲ្យបានដឹងទាំងអស់គ្នាបាទជុំវិញជីថ្ពាល់ត្រីនេះបាទដើម្បីយកមកធ្វើជាបាទឱសថក្នុងការព្យាបាលជំងឺបាទបងប្អូនពិនិត្យឲ្យច្បាស់ទៅថាវាប្រកាសជាបាទជីថ្ពាល់ត្រីបាទគុណសម្បត្តិរបស់វាគឺគេយកវាមកព្យាបាលបាទសម្រាប់បាទស្លឹកស្រស់នេះជីស្រស់បាទគឺគេព្យាបាលទៅលើជំងឺភ្នែកក្រហមបាទព្រឹកឡើងមានខ្ទុះបាទជាអាចភ្នែកច្រើនបាទហើយមួយទៀតយើងព្យាបាលទៅលើបាទថ្លោះក្រិចបាទតាមសន្លាក់បាទកដៃកជើងឬបាទក្រិចត្រង់ណាមួយបាទហើយសម្រាប់បាទស្លឹកស្ងួតដែលគេបេះយកមកឲ្យហាលសម្ងួតបាទគេភាគច្រើនបាទយកវាមកព្យាបាលជំងឺរលាកបាទក្រពះពោះវៀនបាទកម្រិតប្រើពាក់ព័ន្ធទៅនឹងបាទជំងឺភ្នែកបាទបងប្អូនបាទយកជីនេះបាទកន្លះគីឡូទៅ1គីឡូបាទបុកឲ្យម៉ត់បាទពូតយកទឹកបាទសម្រាប់ហូបហើយយកកាកវាមកបិទបំពុកលើបាទកន្លែងភ្នែកឈឺបាទហើយសម្រាប់ជំងឺថ្លោះក្រិចក៏ដូចគ្នាដែរបងប្អូនយកជីស្រស់មកបុកហើយយកទឹកវាបាទមកផឹកហើយនឹងយកកាករបស់វាមកបិទបំពុកលើកន្លែងថ្លោះក្រិចបាទបន្តិចទៀតបាទខ្ញុំនឹងបង្ហាញជូននៅពិធីបាទយកជីថ្ពាល់ត្រីនេះបាទមកធ្វើជាឱសថបាទក៏ដូចជាបង្ហាញនៅពិធីបាទធ្វើក្នុងការព្យាបាលជំងឺភ្នែកបាទក៏ដូចជាបាទជំងឺបាទថ្លោះក្រិចបាទសួស្តីបាទសាជាថ្មីបាទនេះគឺជាបាទពិធីបាទក្នុងការបាទយកជីថ្ពាល់ត្រីមកធ្វើជាឱសថព្យាបាលបាទភ្នែកក្រហមបាទភ្នែកឈឺបាទក៏ដូចជាហើមថ្លោះក្រិចបាទនៅតាមសន្លាក់ដៃសន្លាក់ជើងបាទដោយគ្រាន់តែយើងបេះបាទស្លឹកជីស្រស់របស់ជីថ្ពាល់ត្រីបាទមកបុកបាទឲ្យម៉ត់បាទរួចហើយយើងពូតយកទឹកបាទអញ្ចឹងបងប្អូនតាមដានបាទទស្សនាទាំងអស់គ្នានៅពិធីសាស្ត្រនេះដើម្បីបងប្អូនបានបទពិសោធន៍យកទៅអនុវត្តនៅពេលដែលបងប្អូនបានមានជំងឺបាទអញ្ចឹងយើងតាមដានមើលទាំងអស់គ្នាបាទបាទសូមបញ្ជាក់ផងដែលថាបាទបើក្រោយអំពីយើងបុកហើយវា
បាទវារៀងស្ងួតបាទមិនសូវមានទឹកយើងបុកអត់បានម៉ត់សពល្អអញ្ចឹងបងប្អូនអាចថែមទឹកវាបន្តិចមកបាទថែមទឹកបន្តិចដើម្បីបុកឲ្យវាបានចូលជាតិបាទឬក៏ម៉ត់ល្អហើយយើងងាយពូតយកទឹកបានល្អបាទបងប្អូនថែមទឹកបន្តិចបាទថែមទឹកបន្តិចចូលទៅក្នុងចានហ្នឹងដើម្បីងាយពិសាដើម្បីឲ្យបងប្អូនកុំឲ្យចាញ់ក្លិនបាទជីបាទរួចមកយើងបានបាទថ្នាំជាឱសថធម្មជាតិបាទមួយចានយ៉ាងបាទយ៉ាងមានប្រសិទ្ធភាពបាទដែរបាទមានទឹកបាទជាតិថ្នាំបាទសម្រាប់បាទហូបបាទតាមមាត់ហើយកាកថ្នាំដែលសល់អំពីការពូតយកទឹកគឺបងប្អូនបាទគ្រាន់តែបាទយកវាទៅបាទយកវាទៅបិទបំពូកបាទលើភ្នែកបាទលើកន្លែងដែលមានថ្លោះក្រិចបាទដូចជាបើថ្លោះក្រិចត្រង់ណាបាទបងប្អូនអាចបាទយកវាបិទត្រង់នោះបាទបាទនេះជាការឧទាហរណ៍បាទសម្រាប់បងប្អូនបាទអត់ទាន់យល់ច្បាស់បាទក្រោយអំពីបងប្អូនបានយកទឹកបាទយកទឹកយកទឹកជីពណ៌ត្រីនេះបាទពិសារួចហើយបាទនៅសល់កាកវាបាទនៅសល់កាកវាបាទសម្រាប់ពាក់ព័ន្ធនឹងជំងឺភ្នែកបងប្អូនមានស្បៃបាទយកបាទកាកដែលយើងបុកពូតយកទឹកកាកជីនេះហើយបាទយើងយកទៅដាក់លើស្បៃហើយរុំយើងយកមកបិទស្អំនៅលើភ្នែកបាទនៅលើភ្នែកតែបើសិនជាជំងឺថ្លោះគ្រិចបងប្អូនយកវាមកបំពុកនៅលើកន្លែងថ្លោះគ្រិចឧទាហរណ៍បាទខ្ញុំបាទថ្លោះគ្រិចនៅកដៃនេះបាទអញ្ចឹងខ្ញុំគ្រាន់តែយកបាទនេះបាទកាកជីថ្វាត្រីដែលយើងបុកយកទឹកហើយហ្នឹងយើងយកមកបិទបាទយកមកបិទបំពុកលើត្រង់កដៃដែលយើងមានថ្លោះគ្រិចហើយយើងចងបាទយើងចងរួមវាមកបាទយើងធ្វើជីនឹងហូបបាទមួយថ្ងៃ2ដងហើយបើថាយើងធ្វើពេលព្រឹកបាទយើងហូបរួចហើយយើងបិទបាទរហូតដល់ពេលល្ងាចបាទហើយយើងធ្វើម្ដងទៀតយើងបកឲ្យចាស់ចេញយើងដាក់ថ្មីបិទរហូតដល់បាទព្រឹកឡើងវិញបាទលក្ខណៈធ្វើបែបនេះបាទវាធ្វើឲ្យកន្លែងយើងឆ្លោះគ្រិចបាទងាយជាបាទងាយបានធូរស្រាលហើយយើងធ្វើបែបនេះបាទរយៈពេលបាទ3ថ្ងៃបងប្អូននឹងបានឃើញប្រសិទ្ធភាពបាទអំពីការធ្វើពាក់ព័ន្ធនឹងជីវភាពបាទពីឯជំងឺភ្នែកបាទក៏ដូចគ្នាបាទយើងធ្វើ3ថ្ងៃមកយើងឃើញថាមានប្រសិទ្ធភាពបាទល្អបាទខ្ញុំសូមបញ្ជាក់ពីជីថ្វាត្រីបាទដើម្បីយកធ្វើជាឱសថក្នុងការព្យាបាលបាទជំងឺរលាកកាពះនិងពោះវៀនបាទបងប្អូនអត់យកអាស្រស់ទេគឺបងប្អូនទិញជីថ្វាត្រីបាទ2គីឡូបាទយកមកហាលបាទឲ្យស្ងួតបងប្អូនយកមកដាំបាទទឹកហូបបាទសម្រាប់ព្យាបាលជំងឺបាទរលាកកាពះពោះវៀនបាទជាការលើកឧទាហរណ៍មកបង្ហាញជូនដល់បងប្អូនទាំងអស់គ្នាបាទខ្ញុំបាទមានប៉ុណ្្នឹងទេអញ្ចឹងបាទជាចុងក្រោយបាទខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងខ្លាំងបាទដល់បងប្អូនទាំងអស់គ្នាបានតាមដានបាទទស្សនាវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ចុងបញ្ចប់បាទសង្ឃឹមថាបងប្អូនបាទមានចំណេះដឹងបន្តិចបន្តួចនេះហើយបងប្អូនសាកល្បងបាទប្រើនៅផ្ទះបាទដើម្បីបាទជួយសម្រួលបាទនៅថវិកាខ្លះបាទជៀសវាងបងប្អូនបាទយើងប្រើបាទថវិកាទាំងអស់នោះបាទទៅ pharmacy បាទទិញថ្នាំទិញអីវាជារឿងមួយដែលអស់លុយច្រើនហើយអាចនឹងប៉ះពាល់សុខភាពអញ្ចឹងបងប្អូនគួរតែសាកល្បងប្រើនៅឱសថរុក្ខជាតិបាទជាឱសថបុរាណខ្មែរយើងបាទតាំងពីយូរលង់ណាស់មកហើយបាទអញ្ចឹងសូមបងប្អូនកុំភ្លេចបាទជួយចុច Subscribe ដល់បាទ channel របស់ខ្ញុំបាទផងបាទនេះបាទអញ្ចឹងបាទសូមថ្លែងអំណរគុណយ៉ាងខ្លាំងដល់បងប្អូនដែលបានទស្សនា